ៅតែមានតើឈោទៅពីនេះទៅមានអីឡានខ្ពស់មានតឡានទៀបបើឡានទៀបដូចមុនផ្លាច់យើងពិបាកម្សិលណាអត់ស្រុកថ្មពួកណូអីណាណោះបងសាច់ទៅអាធំអាកន្លែងអីមកទៅកើតអត់បងកើតទៅអីទៅធំហ្នឹងហើយបានខ្ញុំចុះទៅក្រុមទៀតបាទកើតនៅឡាននេះកើតទៅត្រឹមនេះកើតណាបាទអត់ទេទៅតែធ្វើមកកន្លែង AC ដែរអីកើតទៅអីបងបាទបាទអរគុណបងឃើញទឹកខ្ជោខ្លាំងពេកនេះទីតាមឡានគេប្រើទៅណាបាទបាទបងថ្មីមែនហូមិនទីលេងទឹកទៀតវិដាបើកទៅវិញកើតអត់
សរសើរចាអីតែតែគាត់ថាខ្ញុំប្រាប់ចេះពេលដែលវិដាយបើកឃើញឡានគ្នាឯងចឹងណាគៀងបថយទៅកុំឲ្យវាសាច់ទៅថតបានអត់វីដេអូមកអញ្ចឹងហ្នឹង